សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងនាងខ្ញុំនៅថ្ងៃនេះនៅមុខម្ហូបថ្មីមកទៀតហើយនោះគឺសម្លក្រាក់សាច់ទាចង់ដឹងរបៀបធ្វើយ៉ាងណាតោះយើងទៅធ្វើជាមួយគ្នាចំពោះសម្លក្រាក់សាច់ទាមួយមុខនេះងាយស្រួលក្នុងការចម្អិនទេគ្រឿងផ្សំរបស់វាក៏មានតិចតួចផងដែរអញ្ចឹងហើយដំបូងនាងខ្ញុំចាប់ផ្ដើមលីងគ្រឿងឲ្យឈ្ងុយបន្តិចសិនចំពោះគ្រឿងរបស់យើងមានដូចជាគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចសើចខ្ទឹមសខ្ទឹមក្រហមយើងត្រូវលីងគ្រឿងរបស់យើងឲ្យឈ្ងុយរួចហើយទុកមួយឡែកសិនបន្ទាប់មកយើងដាក់ប្រហុកចូលកូរវាឲ្យឡើងឈ្ងុយបន្តិចសិនបន្ទាប់ពីនឹងទៀតយើងត្រូវដាក់សាច់ចូលក្រោយពីយើងកូរប្រហុកយើងឡើងឈ្ងុយបន្តិចហើយឥឡូវនេះយើងដាក់សាច់ចូលកូរចូលគ្នាឲ្យសព្វជាមួយនឹងប្រហុកនឹងចំពោះសាច់ទានេះផងដែរយើងរំលីងឲ្យស្ងួតទឹកប្រៃបន្តិចសិនសិមដាក់គ្រឿងទេសផ្សេងៗចូលបន្តទៀតចំពោះសម្លមួយមុខនេះបងប្អូនអាចប្រើសាច់ទាសំពៅក៏បានសាច់ទាកប៉ាក៏បានតែថ្ងៃនេះនាងខ្ញុំបានប្រើទាកប៉ាដោយសារទាកប៉ាមានសាច់ច្រើនជាងទាសំពៅវាងាយស្រួលនៅក្នុងការញ៉ាំឥឡូវនេះឃើញថាសាច់ទារបស់យើងរៀងស្ងួតទឹកបន្តិចហើយយើងចាប់ផ្ដើមចាក់គ្រឿងដែលយើងលីងនោះចូលរួចហើយបន្ថែមគ្រឿងទេសចូលបន្ថែមទៀតដូចជាម្សៅស៊ុបខ្នុរប៊ីចេងទឹកត្រីរួចហើយយើងច្របល់ចូលគ្នាឲ្យសព្វម្ដងទៀតបន្ទាប់ពីកូរច្របល់ចូលគ្នាសព្វល្អហើយយើងគ្របទុកមួយសន្ទុះសិនបន្ទាប់ពីយើងគ្របចោលមួយសន្ទុះហើយឃើញថាសាច់ទារបស់យើងក៏បានដាច់ទឹកល្អដែរអញ្ចឹងហើយនាងខ្ញុំចាប់ផ្ដើមដាក់ទឹកចូលដើម្បីរំងាស់ឲ្យសាច់ទារបស់យើងផុយល្អចំពោះការដាក់ទឹកនេះផងដែរបងប្អូនអាចលៃទៅតាមសាច់ទាចាស់ឬខ្ចីទៅតាមនឹងបាននៅពេលដែលយើងរំងាស់សាច់ទារបស់យើងផុយហើយយើងចាប់ផ្ដើមដាក់ទឹកអំពិលទុំចូលហើយច្របល់ចូលគ្នាឲ្យសព្វម្ដងទៀតនៅពេលដែលក្រាក់សាច់ទារបស់យើងផុយល្អហើយហើយទឹកក៏សល់ល្មមផងដែរនាងខ្ញុំបន្ថែមជាមួយនឹងទឹកដោះគោខាប់ចូលបន្តិចដើម្បីឲ្យមានរសជាតិកាន់តែឆ្ងាញ់ចំពោះសម្លមួយមុខនេះយើងប្រើស្ករតិចទេបងប្អូនដោយសារយើងប្រើទឹកដោះគោខាប់បន្ថែមក្រោយពីយើងរំងាស់សាច់ទារបស់យើងបានផុយល្អហើយហើយទឹកក៏ឃើញថាសល់ល្មមដែរអញ្ចឹងហើយនាងខ្ញុំបន្ថែមជាមួយនឹងទឹកដោះគោខាប់បន្ថែមទៀតដោយសារសម្លមួយមុខនេះនាងខ្ញុំអត់បានប្រើស្ករទេយើងប្រើទឹកដោះគោខាប់ដើម្បីឲ្យមានរសជាតិកាន់តែឆ្ងាញ់ឃើញថាក្រាក់សាច់ទារបស់យើងបានឆ្អិនរួចរាល់ហើយផងដែរហើយនាងខ្ញុំបានបន្ថែមម្ទេសពីលើបន្ថែមទៀតដើម្បីជួយពណ៌ឲ្យស្រស់ស្អាតនិងមានរសជាតិហឹរតិចផងដែរបើសិនជាបងប្អូនចូលចិត្តហឹរជាងនេះបងប្អូនអាចប្រើម្ទេសច្រើនជាងនេះបានឃើញថាសម្លក្រាក់សាច់ទារបស់យើងក៏បានឆ្អិនរួចរាល់ហើយហើយចំពោះរសជាតិក៏ឆ្ងាញ់ណាស់ដែរចំពោះការធ្វើវិញមានភាពងាយស្រួលមែនទែនបងប្អូនអញ្ចឹងតើមានបងប្អូនណាខ្លះដែលចូលចិត្តញ៉ាំសម្លបែបនេះចំពោះសម្លមួយមុខនេះអាចញ៉ាំបាននៅក្នុងការជួបជុំមិត្តភ័ក្តិជួបជុំគ្រួសារធំៗផ្សេងៗទៀតក៏បានឬបងប្អូនអាចចម្អិនរួចហើយអាចវេចខ្ចប់ទៅដើរលេងនៅខាងក្រៅញ៉ាំនៅខាងក្រៅក៏បានដែរអរគុណបងប្អូនដែលតែងតែគាំទ្រនិងទស្សនាវីដេអូរបស់នាងខ្ញុំបើសិនជាបងប្អូនមានវិធីចម្អិនបែបណាសូមខមមិនចែករំលែកនៅខាងក្រោមវីដេអូនេះកុំភ្លេចជួយ like និង share ដើម្បីទទួលបាននូវវីដេអូថ្មីៗទៀត។